លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនេតិសន្តិសុខមាតុភូមិនៅពេលនេះសូមជូននៅកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់ដូចតទៅការបើកកញ្ចប់ឯកសារដេញថ្លៃផ្គត់ផ្គង់រថយន្តពលត់អគ្គិភ័យម៉ាកសាន់ទួ SG80 កម្លាំង 4.600 cc ចំនួន3គ្រឿងនិងឯកសារលក្ខណៈសញ្ញាស័ក្តិនិងសម្ភារៈប្រើប្រាស់ជូនកងកម្លាំងនគរបាលជាតិសម្រាប់ឆ្នាំ2013ត្រូវបានប្រពន្ធធ្វើនៅទីស្តីការក្រសួងមហាផ្ទៃកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2013ក្រោមអធិបតីភាពឯកឧត្តមនាយឧត្តមសេនីយ៍អែមសំអានរដ្ឋលេខាធិការក្រសួងមហាផ្ទៃក្រុមហ៊ុនដែលបានដាក់ពាក្យចូលរួមធ្វើការដេញថ្លៃរួមមានក្រុមហ៊ុន Navigament NKL Trading Group Anlong Anzat ជាលេខនិងក្រុមហ៊ុនសំសផលតាមរយៈនៃការបើកកញ្ចប់ឯកសារដេញថ្លៃទៅតាមនីតិវិធីកិច្ចការលទ្ធកម្មជាលទ្ធផលការផ្គត់ផ្គង់រថយន្តពលត់អគ្គិភ័យបានទៅក្រុមហ៊ុន Anlong Anzat ដែលបានដាក់ទឹកប្រាក់ចូលរួមធ្វើការដេញថ្លៃសរុបចំនួន3950លានរៀលទៀបជាងធានាចំណាយរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមានចំនួន3990លានរៀលចំណាយការផ្គត់ផ្គង់ឯកសណ្ឋានលក្ខណៈសញ្ញាស័ក្តិនិងសម្ភារៈប្រើប្រាស់បានទៅក្រុមហ៊ុន Navigament ដែលបានដាក់ទឹកប្រាក់ចូលរួមធ្វើការដេញថ្លៃសរុបចំនួន43385លាន511200រៀលទៀបជាងការធានាចំណាយរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមានទឹកប្រាក់43390លានរៀលឯកឧត្តមនាយឧត្តមសេនីយ៍អែមសំអានរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានចាត់ទុកថាការបើកកញ្ចប់ឯកសារថ្ងៃនេះគឺប្រព្រឹត្តទៅមានលក្ខណៈត្រឹមត្រូវស្របតាមនីតិវិធីនៃកិច្ចការលទ្ធកម្មហើយក៏បានសំណូមពរឲ្យក្រុមហ៊ុនទាំងពីរដែលដេញថ្លៃបានត្រូវធ្វើការផ្គត់ផ្គង់សម្ភារៈទាំងនេះឲ្យមានលក្ខណៈស្តង់ដារធានាបានទាំងបរិមាណនិងគុណភាពបានទាន់ពេលវេលាដើម្បីឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ក្រសួងមហាផ្ទៃវគ្គបំពន់ជំនាញនគរបាលការពារព្រំដែនដែលបានដំណើរការអស់រយៈពេល60ថ្ងៃនោះត្រូវបានប្រពន្ធនាព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2013កន្លងទៅនេះនៅទីបញ្ជាការស្រានគរបាលជាតិប្រចាំភូមិភាគ4ទួលកន្ទួតស្រុកជាំសានក្រោមការអញ្ជើញចូលរួមរបស់ឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ូសកុនប្រធាននាយកដ្ឋានកណ្ដាលនគរបាលព្រំដែនតំណាងឯកឧត្តមនាយឧត្តមសេនីយ៍នេតសវឿនអគ្គស្នងការនគរបាលជាតិឯកឧត្តមឧត្តមសេនីយ៍ឯកខេងសុមេតអគ្គស្នងការរងទទួលផែនព្រំដែននិងឯកឧត្តមឧត្តមសេនីយ៍ឯកទេពវុធីអនុប្រធានបណ្ឌិតសភានគរបាលកម្ពុជាតាមរបាយការណ៍របស់គណៈគ្រប់គ្រងវគ្គបានបញ្ជាក់ថាវគ្គនេះមានសិក្ខាកាមចំនួន380នាក់ទទួលបាននិទេសល្អ201នាក់និទេសបង្គួរ75នាក់និងមធ្យម85នាក់តាំងនាមឲ្យថ្នាក់ដឹកនាំក្រសួងនិងអគ្គស្នងការដ្ឋាននគរបាលជាតិឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ូសកុនបានថ្លែងនូវការកោតសរសើរយ៉ាងក្រៃលែងដល់សិក្ខាកាមក្នុងវគ្គទាំងអស់ដែលយកចិត្តទុកដាក់ខិតខំសិក្សារៀនសូត្រធ្វើឲ្យវគ្គទាំងមូលទទួលបានលទ្ធផលគួរឲ្យមោទនៈឯកឧត្តមបានលើកឡើងអំពីសភាពការសន្តិសុខតាមតំបន់ព្រំដែនពិសេសតំបន់គ្មានកងទ័ពបណ្ដោះអាសន្នទិសប្រាសាទព្រះវិហារដែលបច្ចុប្បន្នតម្រូវឲ្យកងកម្លាំងនគរបាលជាតិឈរជើងជំនួសកងយុទ្ធពលខេមរៈភូមិន្ទដូច្នេះកងនគរបាលជាតិដែលមានភារកិច្ចនៅតំបន់គ្មានកងទ័ពបណ្ដោះអាសន្នទិសប្រាសាទព្រះវិហារទាំងអស់ត្រូវអនុវត្តឲ្យបានម៉ឺងម៉ាត់នៅគោលការណ៍របស់ក្រសួងនិងបទបញ្ជាណែនាំរបស់អគ្គស្នងការដ្ឋាននគរបាលជាតិបង្កើនការប្រុងប្រយ័ត្នក្តាប់សភាពការទាំងក្នុងនិងក្រៅភូមិសាស្ត្រសហការឲ្យបានជិតស្និទ្ធជាមួយអាជ្ញាធរដែនដីកងយុទ្ធពលខេមរៈភូមិន្ទការពារបរណភាពទឹកដីជូនប្រទេសជាតិឲ្យបានគង់វង្សឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ូសកុនក៏បាននាំយកថវិកាផ្ទាល់របស់ឯកឧត្តមនាយឧត្តមសេនីយ៍នេតសវឿនអគ្គស្នងការនគរបាលជាតិយកទៅចែកជូនដល់កងនគរបាលជាតិជាសិក្ខាកាមទើបបញ្ចប់វគ្គចំនួន380នាក់ដោយម្នាក់ម្នាក់ទទួលបានថវិកា50000រៀលដោយបានទទួលការអនុញ្ញាតពីឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2013កន្លងទៅនេះនៅទីបញ្ជាការវរៈសនាតូចនគរបាលការពារព្រំដែនគោកលេខ615បានប្រពៃពិធីដំឡើងឋានន្តរស័ក្តិដល់នាយនីរងប៉ុស្តិ៍ការពារព្រំដែនក្រោមការអញ្ជើញចូលរួមរបស់លោកឧត្តមសេនីយ៍ត្រីឆៃកំសុនស្នងការនគរបាលខេត្តកំពង់ចាមបន្ទាប់ពីបានស្ដាប់សេចក្តីសម្រេចរបស់អគ្គស្នងការដ្ឋាននគរបាលជាតិស្ដីពីការដំឡើងឋានន្តរស័ក្តិដល់មន្ត្រីនគរបាលជាតិចំនួន101នាក់ចាប់ពីថ្នាក់អនុសេនីយ៍ឯកដល់ថ្នាក់ប្រិញ្ញាបត្រឯកចំណោះឲ្យវរៈសនាតូចនគរបាលការពារព្រំដែនប
ប្រមួយដល់15និងប្រមួយដល់17ដែលអានដោយលោករយៈសនីតូកឹមឈិននាយការិយាល័យបុគ្គលិករួចមកលោកឧត្តមសនីត្រីឆៃកឹមសុនស្នងការនគរបាលខេត្តកំពង់ចាមបានផ្ដំផ្ញើបន្ថែមដល់កងកម្លាំងនគរបាលវរៈសនាតូចនគរបាលការពារព្រំដែនទាំងពីរពិសេសមន្ត្រីដែលទៅទទួលបានការតម្លើងឋានន្តរស័ក្តិថ្មីត្រូវយកអស់ស្មារតី ខិតខំរក្សាការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋតាមការចងអល់ដឹកនាំរបស់ក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋយើងដើម្បីធានាបំពេញភារកិច្ចក្នុងការល្បាតការពារពង្រឹងសន្តិសុខរក្សាសណ្ដាប់ធ្នាប់សាធារណៈក្នុងមូលដ្ឋានឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតស្របពេលដែលប្រទេសកម្ពុជាកំពុងដំណើរការយុទ្ធនាការឃោសនាបោះឆ្នោត នឹងឈានទៅដល់ការបោះឆ្នោតជាផ្លូវការនាថ្ងៃទី25ខែកក្កដាឆ្នាំ2013ដើម្បីជ្រើសតាំងតំណាងរាស្ត្រអាណត្តិ5ក្រសួងមហាផ្ទៃបានធ្វើការបែងចែកម៉ូតូម៉ាក់យ៉ាម៉ាហា0115cc ជាច្រើនគ្រឿងដល់ស្នងការដ្ឋាននគរបាលរាជធានីខេត្តនៅទូទាំងប្រទេសដើម្បីជាមធ្យោបាយជិះបម្រើការងារជាក់ស្ដែងនៅស្នងការដ្ឋាននគរបាលខេត្តកំពតក្រោយពីបានទទួលម៉ូតូចំនួន81គ្រឿងពីក្រសួងមហាផ្ទៃហើយនោះលោកឧត្តមសេនីយ៍ត្រីថ្លាំង
Kompot. ជាមួយនោះដែរម៉ូតូម៉ាកយ៉ាម៉ាហាស៊ីរុសមួយដប់ប្រាំសេសេចំនួនប៉ែសិបទៀតជាអំណោយរបស់ក្រសួងមហាផ្ទៃក៏ត្រូវបានស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងប្រគល់ជូនដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់កាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2013កន្លងទៅនេះលោកឧត្តមសេនីយ៍ត្រីកង្ខោនស្នងការនគរបាលខេត្តស្វាយរៀងជួបមុខឲ្យថ្នាក់ដឹកនាំនិងមន្ត្រីនគរបាលទូទាំងខេត្តបានថ្លែងអំណរគុណចំពោះរាជរដ្
ត្រូវប្រមូលផ្ដុំកម្លាំងដើម្បីត្រៀមលក្ខណៈការពារសន្តិសុខសវត្ថិភាពនិងសណ្ដាប់ធ្នាប់សម្រាប់ដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិ5ដោយត្រូវរៀបចំឲ្យមានកម្លាំងឈរជើងកម្លាំងក្តាប់សភាពការចល័តនិងអន្តរាគមន៍សម្រាប់ការពារយុទ្ធនាការឃោសនារបស់គណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងការពារការិយាល័យបោះឆ្នោតនិងរដ្ឋសន្លឹកឆ្នោតដោយសហការជិតស្និទ្ធជាមួយគណៈកម្មាធិការជាតិរៀបចំការបោះ
ទៅលើហឹង្សានៅស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់នោះដែរម៉ូតូធន Yamaha Serie 2013 ចំនួន នេះជាការយកចិត្តទុកដាក់មួយកម្រិតថែមទៀតពីប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃក្នុងគោលបំណងធ្វើយ៉ាងណាឲ្យមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលទាំងអស់មានមធ្យោបាយបំពេញភារកិច្ចងាយស្រួលក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពពិសេសក្នុងការការពារដំណើរការនៃការឃោសនារបស់បណ្ដាគណៈបកនយោបាយនានានិងដំណើរការនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តសម្រាប់នីតិកាលទី 5 ដែលប្រព្រឹត្តទៅនៅថ្ងៃទី
ដែលមានអន្តរជាតិទទួលស្គាល់ ជាមួយនឹងដែរនៅស្នងការដ្ឋាននគរបាលខេត្តកែបលោកឧត្តមសេនីយ៍ត្រៃអ៊ីនសំអល់ស្នងការនគរបាលខេត្តកែបក៏បានធ្វើការប្រជុំត្រួតពិនិត្យកម្លាំងរបស់អង្គភាពអន្តរាគមន៍ដែលជាអង្គភាពមួយចំនួនឲ្យស្នងការដ្ឋាននគរបាលខេត្តកែបហើយអង្គភាពអន្តរាគមន៍នេះបានបង្កើតឡើងកាលពីអំឡុងខែមករាឆ្នាំ2013ដែលមានកម្លាំងរួម60ពីរនាក់តាមការណែនាំរបស់អគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីបង្កើនប្រសិទ្ធភាពក្នុងការពង្រឹងសន្តិសុខរក្ស
បន្ទាប់មកនៅព្រឹកថ្ងៃដដែលនោះដែរលោកឧត្តមសេនីយ៍ត្រីអ៊ីនសំអស្នងការនគរបាលខេត្តកែបក៏បានប្រគល់ម៉ូតូដែលជារបបរបស់ក្រសួងមហាផ្ទៃប្រគល់ជូនដល់នគរបាលខេត្តកែបប្រភេទ ពិសេសក្នុងយុទ្ធនាការឃោសនានិងដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិ5នាថ្ងៃទី28ខែកក្កដាឆ្នាំ2013ធានាបាននៅសន្តិសុខសណ្ដាប់ធ្នាប់ល្អប្រសើរបុរសម្នាក់ឈ្មោះតបសៅអាយុ51ឆ្នាំរស់នៅភូមិកណ្ដាលឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ត្រូវបានកម្លាំងនគរបាលស្រុកវាវែងឃាត់ខ្លួននៅវេលាម៉ោង10:30នាទីព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2013កន្លងទៅនេះពីបទកាប់បំផ្លាញផ្លាកគណៈបក
លោកអនុសេនីយ៍ឯកធៀមលេងអធិការនគរបាលស្រុកវាវែងបានឲ្យដឹងថាហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 8:23នាទីយប់ថ្ងៃទី 23ខែមិថុនាឆ្នាំ 2013ត្រង់ចំណុចរងវងមូលស្ថិតក្នុងភូមិកណ្ដាឃុំថ្មដាស្រុកវាវែងជនជាប់ចោតឈ្មោះតុបសៅនេះបាន កັບបំផ្លាញផ្លាកគណៈបកសង្គ្រោះជាតិចំនួនបណ្ដាលឲ្យខូចតែម្ដងនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនពិតជាបានកັບផ្លាកសញ្ញាគណៈបកសង្គ្រោះជាតិពិតប្រាកដមែនដោយខ្លួនស្រវឹងដើរជំពប់ជើងខឹងក៏រត់ទៅយកពូថៅកັບតែម្ដងដោយពុំដឹងថាកັບទៅលើផ្លាកអ្វីទេព្រោះយប់ងងឹត បច្ចុប្បន្នជនសង្ស័យឈ្មោះតុបសៅត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តពោធិ៍សាត់រួចហើយរួមគ្នាគោរពច្បាប់ចរាចរណ៍សណ្ដាប់ធ្នាប់ល្អចរាចរណ៍មានសុវត្ថិភាព ប្រហែលតែ1វិនាទីជីវីនឹងបាត់បង់ការបើកបរយានជំនិះគ្រប់ប្រភេទក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវប្រកាន់ស្ដាំជានិច្ចកុំបើកបរហួសល្បឿនកំណត់ក្នុងទីប្រជុំជនល្បឿនអតិបរមា 40 គីឡូម៉ែត្រក្នុង1ម៉ោងក្រៅទីប្រជុំជនល្បឿនអតិបរមា 90 គីឡូម៉ែត្រក្នុង1ម៉ោង គ្រឿងញៀនសម្លាប់មនុស្សនិងបំផ្លាញអវយវ័យទាំងអស់លោកស្រីប្រិយមិត្តទូរទស្សន៍សង្គមជាទីគោរពនេតិសន្តិសុខមេត្តភូមិនៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ